สวัสดีครับท่านผู้ชมทุกท่านนะครับสมชื่อไลค์และ Subscribe ดับเบิ้ลตัวบางฟอร์มินทำไมถ้าไอ้เจ๊คอกราวปีแนะเนียงพิมพ์มันพร้อมตัวยกเทวเจ็บใดวิ้งสรับแต่นี่แต่ซีไว้บอกตอบตัววิ้งแท้จดบ่าจังยังมาตามดานแต่งออกนี้กาปีทั้งไงตีมาภัยบนใครไม่โทรนะชนามปีปอนดับประบุนี้โลกตะซีแบนเทือกแกบูได้เรียบจอมลางในวัดไม่ดองตงคุ้มรงเรื่องสรกป้องขาดกำปองสปือกลายปีดารากำพลายในตะซีสำหรับจัดเตอร์บูมันแบนปนมันพ้องสรับแต่เปิดมาสอนมิ้งในไงตีปรามขายใส่ห้าชนามปีปอนดับประบุนี้โลกประดัจกลตะซีก็เตรียมจะใส่ขาบอดหมกวิ้งปลัวแต่ตรอมตรอหนึ่งสถานอภิเษกจงงื้อมันแบนหายกลายปีสักรุษตามมารยะโลกแห่งหลงก็บานจูนดับนั่งดอมหาชนตามมารยะกันในเฟซบุ๊กระบาดโลกได้บานสะเสแท้แปลกดัชกุลแต่สีตรึกบานสมาคมศิลปะก่อขมายบรรจุนเตอร์สังกูบรรทอนในไอมอนตีเป็ดแปลโกสมะกลายจะตัวบานแกมชีบาลหนึ่งไทยตอมปีสำนักโลกกรูเป็ดดามีนจุ่มเนียนทเวอันตัดแต่สีมีนสกปรกล้อหลังวิ่งហើយបើនិយាយឲ្យចំទៅពេលនេះនីតាក់ស៊ីសល់តែខោអាវមួយវ៉ាលីតែប៉ុណ្ណោះនាងភីមក៏មិនព្រមទទួលយកផ្ទះសំបែងក៏គ្មានលុយកាក់ក៏អត់ចំណែកនាងភីមឯណោះវិញក៏បានលើកឡើងថានាងបានលែងលះគ្នាដាច់ស្រេចជាមួយនីតាក់ស៊ីតាំងពីមុនពេលទៅបួសមកម្ល៉េះគ្មានអ្វីត្រូវជាប់ពាក់ព័ន្ធគ្នាទៀតទេនឹងមិនអាចទទួលយកនីតាក់ស៊ីមកធ្វើជាប្តីម្ដងទៀតឡើយព្រោះកាលនៅរួមរស់ជាមួយគ្នានីតាក់ស៊ីតែងតែធ្វើឲ្យប្រពន្ធកូនពិបាកចិត្តជាច្រើនលើកជាច្រើនសារតែនាងមិនដែលប្រកាន់ខឹងទេទោះបីជាប្តីមានជំងឺប្រចាំកាយយ៉ាងណាក្តីក្រោយមកក៏ចង់បួសព្រោះដឹងថាធ្វើខុសចំពោះគ្រួសារអ្វីខ្លះស្រាប់តែអ្នកមិនដឹងរឿងប្រហែលគិតថានាងមិនដាច់ចិត្តព្រោះនីតាក់ស៊ីឈឺហើយបោះបង់គាត់ទៀតហើយមុនបួសនាងអង្វរប្តីថាកុំលែងបើបួសបួសតែមួយរយៈទៅបានហើយតែនីតាក់ស៊ីនៅតែមិនព្រមចង់ក្រោយសុំត្រឹមតែរាប់អានគ្នាធម្មតាទៅទោះជាអតីតភរិយាមានការសម្រេចចិត្តបែបនេះក្តីតែនីតាក់ស៊ីមិនមានការខឹងសម្បាអ្វីនោះទេចាប់ទុកថាពួកគេអស់និស្ស័យនឹងគ្នាតែចុះបាននេះគឺជារឿងមួយដែលពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនតែងតែចង់ដឹងចង់ឮអំពីស្ថានភាពជំងឺក៏ដូចជាស្ថានភាពនៃក្រុមគ្រួសាររបស់នីតាក់ស៊ីបន្ទាប់ពីធ្វើការសឹកលាចាកសិក្ខាបទត្រឡប់មកវិញដោយថ្មីថ្មីនេះគឺអ្នកនាងភីមមិនព្រមទទួលយកនីតាក់ស៊ីធ្វើជាប្តីម្ដងទៀតទេដោយហេតុផលមួយចំនួនព្រោះតែនាយតាក់ស៊ីធ្លាប់ធ្វើឲ្យប្រពន្ធកូនពិបាកចិត្តជាច្រើនលើកច្រើនសារទើបសម្រេចចិត្តទៅបួសដើម្បីទុកជាការដឹងកំហុសហើយក្រោយពេលដែលលាចាកពីសិក្ខាបទវិញក៏ត្រូវបានបដិសេធមិនទទួលយកធ្វើជាប្តីម្ដងទៀតទេពីសំណាក់អ្នកនាងភីមចំណែកឯនាយតាក់ស៊ីក៏បានធ្វើការឆ្លើយតបនៅក្នុងពេលថ្មីថ្មីនេះផងដែរដោយនាយថាប្រសិនបើពួកគេមិនទទួលយកវិញទេចាប់ទុកថាជានិស្ស័យទៅចុះគឺមិនមានការខឹងសម្បាអ្វីជាមួយអតីតភរិយានោះឡើយហើយនៅតែស្រឡាញ់រាប់អានទាំងប្រពន្ធនិងកូននិងមិនទាមទារនៅទ្រព្យសម្បត្តិត្រឡប់មកវិញទេបាទពិតជាគួរឲ្យអាណិតដល់លោកតាក់ស៊ីខ្លាំងមែនទែនដែលត្រូវបាត់បង់ទាំងភរិយាទាំងកូនទាំងផ្ទះសម្បែងនិងលុយកាក់ទាំងអស់គឺឥឡូវនេះលោកសល់តែមួយវ៉ាលីខោអាវតែប៉ុណ្ណោះនេះបើយោងតាមគណនី Facebook របស់លោកហេងឡុងដែលបានធ្វើការលើកឡើងនិងជាការ live ផ្ទាល់ពីសំណាក់លោកតាក់ស៊ីផងដែរបាទក៏ប៉ុន្តែថ្មីថ្មីនេះលោកតាក់ស៊ីក៏ទទួលបានការអាណិតអាសូរនិងបានផ្ដល់ឱកាសឲ្យចូលលេង complaint វិញនៅស្ថានីយ៍ទូរទស្សន៍ CTN នៅក្នុងកម្មវិធី2គ្រួសារនៃសំណើចហើយក៏ប៉ុន្តែលោកមិនទាន់បានធ្វើជាបុគ្គលិកពេញសិទ្ធដូចមុនឡើយគ្រាន់តែជាការសម្ដែងរយៈពេលមួយតែប៉ុណ្ណោះហើយក៏សង្ឃឹមថាលោកតាក់ស៊ីនឹងបានចូលជាបុគ្គលិកពេញសិទ្ធដូចមុនវិញដែរហើយក៏សូមជូនពរឲ្យនាងភីមនិងកូនប្រុស
Prom tot tul jok ni ta si thua chip day wing madong tiet. Ba chung sang kum ta pok mai bong pon. Nung ban dung up pi mula head kido chika chai top. Krai pe dai nanning pim ban pat de side. Man jok ni ta si thua chip day nu. Hai ni ta si ko ban chai top. Dai man min ka kung sa ba away nu te. Ba chung ka so ba cha po da min mui ni ta trum ni. Hai bong vai ram pok mai bong pon. Na tam dan po da min mui tiet da ta tong ta nung bat. So kun ni sa. ក្រោយពេលរៀបការប្តីពិតជាមិនអាចឡើងរួចមែនឬបាទចឹងយើងមកតាមដានទាំងអស់គ្នាសុគន្ធនីសាបាទទោះជាបានស្វាមីជាអ្នកចំនួនធំដែលមានទ្រព្យសម្បត្តិស្ដុកស្ដាមែនប៉ុន្តែនាងខុសពីតារាមួយចំនួនដែលមានប្តីអ្នកមានហើយដេកចាយលុយព្រោះពេលនេះនីសានៅតែបន្តអាជីពចម្រៀងដូចមុនវិញហើយនាងព្យាយាមពង្រីកមុខចំនួនបន្ថែមទៀតផង Đòi lại lột xàm bà vĩnh, có bàn tục chất nì xa khăn đai. Đòi ạ nổi nhát ai niên trinh tử truyền, tam cam vị thi nẹ thông, đòi khu miên còn vò. Bà tù chỉ niên nơi tài lịch lưu thá, môn trây thông thông, nơi tài tam cha chong đà ra tô trò lắng rụp nì kia đây. Sô côn nì xá, băng hàng khu luôn, tam bà đà cha đòn trây nì ní. Đòi khu miên vọt tử miên bà đây rồi bà niên cứ lột chào xong bát tam cà phía. ឬជូនដំណើរដោយប្តីប្រពន្ធតារាផ្សេងៗទៀតឡើយហើយសូមបីតែនីសាទៅជ្រៀងនៅតាមបណ្ដាកម្មវិធីអ្នកធំអ្នកធំក៏លោកសាប៉ាមិនទៅតាមភរិយាដែរអ្នកសិល្បៈជាច្រើនបានសរសើរសុគន្ធនីសាថានាងមានសំណាងណាស់ដែលបានប្តីចេះយល់ចិត្តស្រឡាញ់និងទុកចិត្តលើនាងខ្លាំងហើយថែមទាំងមិនហួងហែងដល់អាជីពសិល្បៈរបស់នាងថែមទៀតផង ប៉ុន្តែសុគន្ធនីសាក៏ធ្លាប់បានប្រាប់អ្នកសាព័ត៌មានថាមុនរៀបការស្វាមីនាងក៏ធ្លាប់ចង់ឲ្យនាងឈប់ពីអាជីពសិល្បៈចម្រៀងដាច់ដែរប៉ុន្តែដោយសារតែនាងនិយាយពីហេតុផលថានាងស្រឡាញ់និងតស៊ូជាមួយអាជីពនេះជាងដប់ឆ្នាំមកហើយមិនអាចឈប់បានទេទើបស្វាមីរបស់នាងយល់ព្រមតាមសំណើនិងអនុញ្ញាតឲ្យនាងលេងសិល្បៈតទៅទៀត ហើយចិត្តរបស់នាងគឺចង់ជ្រៀងរហូតតទៅលែងមានអ្នកគ្រប់គ្រងសុគន្ធនីសាបានផាត់ចោលសំណើតាមស្នេហ៍របស់មន្ត្រីធំធំជាច្រើនអ្នកក្នុងនោះក៏មានអុកញ៉ានិងអ្នកជំនួយនៅបរទេសផងដែរនៅទីបំផុតតំណែងជំទាវដែលតារាមួយចំនួនតែងតែប្រាថ្នាចង់បាននោះមិនមែនជាបំណងរបស់នីសាឡើយទើបនាងសម្រេចចិត្តដឹកនាយប្តីលោកចៅសម្បត្តិហៅសាំប៉ា រស់នៅរដ្ឋលូវែលសហរដ្ឋអាមេរិកនិងជានាយកប្រតិបត្តិក្រុមហ៊ុនមែននយោបាយនៅកម្ពុជានោះរៀបការផ្អើលពេញផ្ទៃប្រទេសកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2019មន្ត្រីធំធំមិនតិចរូបនោះទេដែលខកចិត្តដោយសារតែសុគន្ធនីសាជ្រើសស្នេហ៍ជាបរិសុទ្ធអនិកជនខ្មែរហើយតតចោលសំណើស្នេហ៍របស់ពួកគេ ដែលហ៊ានឲ្យអ្វីៗគ្រប់បែបយ៉ាងជូននីសាឲ្យតែនាងព្រមធ្វើជាកំណាំចិត្តនោះប៉ុន្តែការជ្រើសរើសលោកសាំបាជាប្តីត្រូវបានតារារួមអាជីពចាត់ទុកថាជាការត្រឹមត្រូវព្រោះនៅទីបំផុតនីសាកិច្ចផុតពីការធ្វើជាស្រីកំណានឬប្រពន្ធចុងរបស់គេព្រោះថាភិយច្រើនលោកធំលោកធំដែលតាមស្នេហ៍នាងនោះជាប្រុសមានប្រពន្ធកូនអស់ទៅហើយ ទោះជាយ៉ាងណាក្រោយពេលដែលសុគន្ធនីសាមានប្តីមកគេក៏សម្គាល់ឃើញថាអាជីពចម្រៀងរបស់នាងហាក់នៅត្រឹងមួយកន្លែងហើយតាមបណ្ដាកម្មវិធីប្រគំតន្ត្រីធំៗខ្លះត្រូវបានគេមើលរំលងទៅវិញអ្វីដែលកាន់តែធ្វើឲ្យនីសាតក់សិចខ្លាំងនោះគឺតំណែងជាគ្រូបង្វឹករបស់នាងក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី2នេះត្រូវហងមាសដាក់ចំនួនដោយសិស្សប្អូនសូវីសាទៅវិញ ទើបធ្វើឲ្យនាងកាន់តែពិបាកស្ដារមុខដោយឡែកអ្នកជំនាញសិល្បៈបានលើកឡើងថាពេលនេះសុគន្ធនីសាអាចមិនមែនជាការចង់ប្រកួតប្រជែងយកលេខមួយនៅហងមាសទៀតទេព្រោះនាងមានស្វាមីហើយគឺច្រៀងឲ្យតែមានមុខនិងមានបទថ្មីៗដូចគេតែប៉ុណ្ណោះចំណុចពិសេសមួយទៀតសុគន្ធនីសាបកការថតកុនដល់តែ3រឿងផ្ទួនផ្ទួនគ្នា គឺសិសិរដូវក្នុងបេះដូងរាជនីភូមិគ្រឹះនិងរឿងប្រះវេសន្តរជាដកដែលនេះអាចចាត់ទុកថាជាស្នាដៃចុងក្រោយមុនពេលដែលនីសាចេញទៅរស់នៅតាមប្តីនៅឯអាមេរិក
Ba chăng cả sơm bà cho bò đà miên mùi ni tè trâm ní. Hai cầm plec chú like, share, subscribe, nâng chọn rụp cẩn đăng đà bây tổ tổ bàn bò đà miên thamay thamay bà chăm thang ấy. Chúc nia chú mùi xong bàn video kroi ở con sơm chùm rịp lìa.